ដោយទទួលបានភាពជោគជ័យនិងទទួលបាននៃការគ្រប់គ្រងយ៉ាងច្រើនពីយុវនិស្សិតនៃការបើកដំណើរការកម្មវិធីសហគ្រិតមហាវិទ្យាល័យវគ្គទី1ដែលមាននៃការចូលរួមពីសាកលវិទ្យាល័យនានាជាច្រើននៅក្នុងរាជធានីភ្នំពេញថ្មីៗនេះសហគ្រិនខ្មែរគឺបានចាប់ផ្ដើមបើកដំណើរការនៅកម្មវិធីនេះដែលជាវគ្គ2ពោពេញទៅដោយការចូលរួមយ៉ាងសកម្មនិងប្រកបដោយការប្រកួតប្រជែងខ្ពស់ផងដែរសម្រាប់កម្មវិធីសហគ្រិនមហាវិទ្យាល័យវគ្គទី2នេះគឺបានប្រព្រឹត្តទៅរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21កក្កដាឆ្នាំ2024នៅសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញដែលមានការប្រមូលផ្ដុំនិស្សិតចំនួន200រូបមកពីសាកលវិទ្យាល័យចំនួន9ផ្សេងគ្នារួមមានសាកលវិទ្យាល័យជាតិគ្រប់គ្រងសាកលវិទ្យាល័យភូមិន្ទភ្នំពេញវិទ្យាស្ថានថាក់ Global សាកលវិទ្យាល័យ Beltie អន្តរជាតិបណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជាសាកលវិទ្យាល័យមេគង្គកម្ពុជាវិទ្យាស្ថានសិក្សាអន្តរជាតិនិងគោលនយោបាយសាធារណៈសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងវិទ្យាស្ថាន CAMET ដែលមានបំណងប្រាថ្នាក្លាយទៅជាសហគ្រិនឯកឧត្តមបណ្ឌិតឈៀងវណ្ណមនីប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជានាយកប្រតិបត្តិនៃសហគ្រិនខ្មែរបានមានប្រសាសន៍ថាប្រព័ន្ធអេកូឡូស៊ីសហគ្រិនភាពដែលមានភាពរស់រវើកតែងតែមានការបង្កើតនវានុវត្តថ្មីថែទាំនវានុវត្តដែលមានស្រាប់ជំរុញនវានុវត្តដែលមានសក្តានុពលកម្មវិធីថ្ងៃនេះយុវនិស្សិតមានឱកាសបង្កើតនវានុវត្តថ្មីដើម្បីទុកជាទុនសម្រាប់គំនិតច្នៃប្រឌិតថ្ងៃក្រោយដែលជាការអភិវឌ្ឍមូលធនមនុស្សស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលកម្ពុជាជាមួយគ្នានោះលោកស្រីបណ្ឌិតកនិកាលីនសាកលវិទ្យាធិការរងផ្នែកអភិវឌ្ឍនៃសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញបានបញ្ជាក់ថាការរៀបចំកម្មវិធីសហគ្រិនមហាវិទ្យាល័យវគ្គទី2នេះឡើងសរបញ្ជាក់ពីការបដិញ្ញាចិត្តរបស់សាលាក្នុងការបណ្ដុះផ្នត់គំនិតសហគ្រិនភាពក្នុងចំណោមនិស្សិតកម្ពុជាលោកស្រីបណ្ឌិតបានបន្តទៀតថាតាមរយៈការផ្ដល់នូវលទ្ធភាពទទួលបានគ្រឿងបរិក្ខារទំនើបទំនើបការបណ្ដុះបណ្ដាលនិងបរិយាកាសសិក្សាប្រកបដោយគុណភាពខ្ពស់សាលាកំពុងកសាងសមត្ថភាពយុវជនកម្ពុជាឲ្យក្លាយទៅជាអ្នកច្នៃប្រឌិតចំនួនថ្មីក្នុងការបំផ្លែងគំនិតរបស់យុវជនទៅជាដំណោះស្រាយជាក់លាក់ដើម្បីដោះស្រាយនៅបញ្ហាទូទៅក្នុងសង្គមជាក់ស្ដែងកម្មវិធីហ្នឹងតាមពិតទៅបានផ្ដល់ឲ្យពួកខ្ញុំហ្នឹងរៀនសូត្រច្រើនពីរឿង entrepreneurship ហ្នឹងហើយនិង innovation ឲ្យឱកាសដល់ពួកខ្ញុំសប្បាយចិត្តដែលទទួលបានឱកាសហ្នឹងអញ្ចឹងណាដល់ពេលបានទៅប្រកួតបន្តទៀតចឹងនឹងខំហឹងទៀតអរគុណទាំងអស់គ្នាអរគុណទាំងដល់ស្លាយ UVP ទាំង KE ដែលបានផ្ដល់ឱកាសនឹងផ្ដល់ជាកន្លែងណាឲ្យពួកខ្ញុំបានមករៀននឹង3ថ្ងៃហ្នឹងវារៀនបានច្រើនមែនតើវាមួយថ្ងៃពេញចឹងទៅមានអីច្រើនដែលបានឃើញបានជួបជុំគ្នាជាមួយមិត្តភក្តិចឹងអារម្មណ៍ជាដំបូងមានអារម្មណ៍ថាខ្ញុំរៀនបានច្រើនមែនតើទាំងធ្វើការងារក្រុមទាំងការឡើងនិយាយរួមទាំងការទទួលបានចំណេះដឹងថ្មីថ្មីពេលដែលគណៈកម្មការគាត់ផ្ដល់ដំបងមានទៅហើយនឹងសួរសំណួរហើយក៏ចង់អរគុណសាលាជាគ្រប់គ្រងហើយនឹងសហគ្រិនខ្មែរដែលបានធ្វើការជាមួយគ្នាដើម្បីបង្កើតកម្មវិធីនឹងឡើងឲ្យផ្ដល់ឱកាសដល់ពួកខ្ញុំជាក្មេងៗជាសិស្សនិស្សិតនឹងអាចចូលរួមនឹងបញ្ចេញគំនិតដែលពួកខ្ញុំគិតថាចង់បញ្ចេញទៅឲ្យអ្នកផ្សេងមើលឃើញហើយជួយផ្ដល់រង្វាន់ជាការលើកទឹកចិត្តដល់ពួកខ្ញុំឲ្យថ្ងៃមុខទៅពួកខ្ញុំមានទឹកចិត្តអាចធ្វើវាម្ដងទៀតដល់ឡាយលោករូស៊ីឌីខៃរូលដែលជានាយកប្រតិបត្តិនិងជាសហស្ថាបនិកនៃ Richter School បានមានប្រសាសន៍ថាការតស៊ូនិងការសហការជាក្រុមយ៉ាងស្វិតស្វាញរបស់
យុវនិស្សិតទាំងអស់នេះពិតជាគួរឲ្យស្ងប់ស្ងាត់ជាខ្លាំងដោយសារការពង្រីកភាពជាដៃគូជាមួយសាកលវិទ្យាល័យជាច្រើននៅរាជធានីភ្នំពេញក្រុមការងារមានលទ្ធភាពប្រមូលផ្ដុំក្រុមនិស្សិតចូលរួមឲ្យកាន់តែសម្បូរបែបដែលជំរុញឲ្យមានការចែករំលែកនូវគំនិតបទពិសោធន៍សាមគ្គីភាពរវាងយុវជនកម្ពុជាឲ្យកាន់តែខ្លាំងឡើង